លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ9រោចខែអាសត់ឆ្នាំជូតតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី11ខែតុលាឆ្នាំ2020ព្រះមហាធម្មិលង្ការោចន្ទសុជុនប្រកាសរាជាធិការវត្តប្រាសាទស្រះកណាខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តទៅកាន់ខេត្តកំពង់ធំដើម្បីទេសនាក្នុងបុណ្យកឋិនទានសាមគ្គីវត្តពីមេត្រីភូមិពោធិ៍ឃុំត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំ បុណ្យកឋិនទាននេះគឺជាពុទ្ធានុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដើម្បីនឹងអនុគ្រោះដល់ព្រះភិក្ខុសង្ឃឲ្យបានទទួលនៅអានិសង្សលៀបបន្ទាប់ពីការចាំព្រះវស្សាអស់ត្រីមាសក្នុងពតសីមានោះនោះក្នុងនោះព្រះអង្គក៏បានសម្ដែងព្រះធម៌ទេសនាដែលតកតងអំពីបុណ្យកឋិនទានហើយបច្ច័យដែលបានបូជាព្រះធម៌ទេសនាចំនួន 500,000 ព្រះអង្គគ្រូមានសទ្ធាជ្រះថ្លាបានចូលរួមក្នុងបុណ្យកឋិនទាននេះទាំងអស់ សូមអរព្រគុណនិងសូមអរគុណ